ថ្ងៃនេះសប្បាយចិត្តណាស់កុហកមេថាឈឺពោះមេឲ្យចេញពីធ្វើការមុនម៉ោងថ្ងៃនេះមេក៏សាឡះល្អទៀតអាកាសធាតុគួរជាទីមនោរម្យខ្ញុំនឹងក៏មិនចង់កុហកមេដែរប៉ុន្តែធុញភ្លៀងពេកបើតែភ្លៀងចំម៉ោងចេញពីធ្វើការចុះខ្ញុំចេញមុនម៉ោងមើលភ្លៀងទៀតអត់ព្រះសត្វឲ្យថេងគៀបោះស៊ីបើចេញពីធ្វើការហើយយើងងំគ្នាភ្លៀងអេមិនទាន់ល្ងាចផងហើយភ្លៀងស្អីមិនទាន់ល្ងាចទេប៉ុន្តែស៊ីទៅវាចេញពីធ្វើការចាប់ភ្លៀងលឿនវាដល់ផ្ទះហើយអើអញ្ចឹងភ្លៀងក៏ភ្លៀងអីតោះអើអាយភ្លៀងទៀតតតបានណាញ់ណាស់ក្រដងភ្លៀងពេលល្ងាចសោះឯងប្រឹងចេញពីធ្វើការមុនម៉ោងវាភ្លៀងចាំមកពេលឯងជិះម៉ូតូនឹងទៀតណាបានភ្លៀងឯងចង់លេងជាមួយយើងណាយើងក៏ដកឯងលេងបានស្អើយឡើងសប្បាយចិត្តនឹងអីយ៉ាសប្បាយចិត្តនឹងចេញពីធ្វើការទៅផ្ទះរួចហើយទៅផ្សារអីវរៈសិនអីថៃសិបបើចេញពីធ្វើការទៀតហើយតោះយ៉ាងអើតោះអូវរៈសិនមិនក៏គ្នាភ្លៀងអត់ចេញអើគ្នាក៏ភ្លៀងអត់ចេញដែរជាប់នឹងបតិបតាពេញនឹងហើយភ្លៀងអត់ចេញចឹងណែនពោះណាមកខ្លួនយើងលឹងតោងហើយហើយថៃបានពួកយើងភ្លៀងអត់ចេញចឹងមានថៃលក្រៃបច្រាស់ចង់ធូបមកបាច់ធំប៉ុណ្ណឹងហើយដែលភ្លៀងចេញឯងចង់លេងជាមួយយើងឯងប្រាប់ហើយថាយើងកំដរបានស្គាល់សៃពៅហ៎អូយវរៈសិទ្ធយើងភ្លៀងមិនចេញដោយសារតែសៃពៅវាដាំលក្រៃបច្រាស់ចង់អើឥឡូវយើងធ្វើមិនទៅណែនពោះហាប្របាក់ធំហ៎ទុកឲ្យយើងទៅចោះចាមួយសៃពៅណែសៃពៅអុយហើយថៃនងយើងប្រពោកភ្លៀងបទៀបខ្លួនបានទៀបណងថ្ងៃហ្នឹងហើយថ្ងៃហ្នឹងតនេម្លេះអត់ភ្លៀងអត់ភ្លៀងលើយើងហ៎ភ្លៀងយ៉ាងម៉េចចឹងបើឯងដាំលក្រៃប្រចាស់ចុងអញ្ចឹងឲ្យវាសំឆាប់ដកលក្រៃនឹងចេញភ្លៀងយើងមិនដកហើយថៃខំតែយើងភ្លៀងតាមធម្មជាតិឯងមានគំនុំអីជាមួយយើងមកដាំលក្រៃប្រចាស់ចុងហ្នឹងឲ្យភ្លៀងតាមធម្មជាតិហើយតែភ្លៀងមិនចេះមើលកលៈទេសាខ្វះម៉ោងភ្លៀងណាអាពេលយប់គេដេកស្រួលធ្វើការតិចតិចមិនមិនភ្លៀងមកអាម៉ោងមុនគេចេញទៅធ្វើការមិនក៏មិនប្រងភ្លៀងឲ្យខ្លាំងមកមកភ្លៀងអីចាំតែអាពេលម៉ោងគេចេញទៅផ្ទះហ្នឹងឥឡូវឆាប់ដកលក្រៃនឹងចេញភ្លៀងយើងមិនដកឯងមិនដកយើងនឹងភ្លៀងឲ្យលិចផ្ទះឯងឲ្យតែភ្លៀងចេញភ្លៀងទៅអូយណែនពោះហើយឥឡូវយើងសុំវដល់លក្រៃនឹងចេញទៅយើងដកក៏បានដែរតោះតែមានលក្ខខណ្ឌលក្ខខណ្ឌអីឯងត្រូវតែស្ដាប់តាមបញ្ជាយើងយើងឲ្យភ្លៀងចាំភ្លៀងយើងមិនឲ្យភ្លៀងកុំភ្លៀងយើងគេភ្លៀងឬអីយើងត្រូវស្ដាប់ឯងជាមនុស្សធម្មតាណែនពោះទៀតតែអញ្ចឹងអូខេអូខេយើងព្រមដកស្លឹកក្រៃនឹងចេញទៅអញ្ចឹងត្រូវការភ្លៀងត្រូវការរាំងពេលណាចាំប្រាប់យើងមកយើងធ្វើតាម Good girl គេធ្វើដូចឯងនឹងសត្វអញ្ចឹងហើយដល់ថ្ងៃអាទិត្យស្រីពៅចេញទៅ outdoor មិនគួរទេបងបតខំតាមស្រឡាញ់បងបត់3ឆ្នាំហើយសន្យានៅខ្លួនឯងថាយកបងបត់ធ្វើប្តីឲ្យបានឥឡូវបងបត់បានប្តីបាទជីវិតខ្ញុំអីក៏សែតសែតទៅនឹងរឿងស្នេហាអញ្ចឹងអេឯងកំពុងតែសែតសែតអញ្ចឹងបើបានភ្លៀងមកមេមកភ្លៀងបដៅយំបដៅដំណក់ទឹកភ្នែកហូរក្រោមទឹកភ្លៀងអូយលុយណាស់ច្បាស់ជារ៉ូមែនទិកអាឡូអាឡូសៃពៅជួយភ្លៀងមកមេមកយើងកំពុងតែសែតយើងចង់ feeling ដូចតួស្រីក្នុងខេត្រាម៉ាភ្លៀងបដៅយំបដាអូជីវិតមានន័យណាស់ភ្លៀងឥឡូវមែនយំឥឡូវចាំភ្លៀងស្អែកមែនចាស់អូខេអូយភ្លេចគិតថ្ងៃនឹងបោកខោអាវហាលមិនទាន់ស្ងួតផងភ្លៀងមកសើមខោអាវស្អែកបានអីលៀកអាឡូភ្លៀងអាឡូសៃបើថាប្រៀងភ្លៀងឲ្យលឿនរៀងភ្លៀងឲ្យលឿនតាមកៅយើងអស់ឥឡូវហើយអញមកដងឲ្យភ្លៀងមកដងឲ្យរៀងអ្វីរៀងឲ្យលឿនតាមកៅយើងអីយើងកំពុងតែចាប់ដើមភ្លៀងយើងមិនរៀងទេឯណាកូនលក្រៃមិញតាណាអស់ហើយអូខេរៀងក៏រៀងម៉ោង 7:45 នាទីថ្ងៃច័ន្ទ
អូចាំដល់ម៉ោងក៏ធ្វើការអ្វីអូងុយដេកដេកមិនទាន់ឆ្អែតផងធំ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 អាឡូភ្លៀងអាឡូសីបើជួយភ្លៀងបន្តិចមកភ្លៀងឲ្យខ្លាំងអេមកភ្លៀងអីទាំងព្រលឹមហ្នឹងញ៉ាំខ្ជិលតែធ្វើការឯខ្ជិលតែធ្វើការប៉ុន្តែរំខានអ្នកផ្សេងផ្សេងគល់ស្លឹកក្រៃអញណាណាវៃមិញអូខេភ្លៀងក៏ភ្លៀងភ្លៀងឲ្យច្រើនណាបើឃើញមេខ្ញុំប្រុងចេញពីផ្ទះតែធ្វើការភ្លៀងឲ្យលិចផ្ទះគាត់កុំឲ្យចេញតែធ្វើការរួចហើយបើគាត់នៅតែឌឺចង់តែធ្វើការទាំងភ្លៀងទៀតដាក់រំផ្ទះមកបន្តិចបន្តិចមកគ្រាន់តែប្រឡាចគាត់ទៅបានហើយភ្លៀងដល់ម៉ោងម៉ែភ្លៀងដល់ម៉ោងមកដល់ថ្ងៃត្រង់ទៅឲ្យហួសម៉ោងធ្វើការហើយដល់ពេលអាចិតដល់ម៉ោងចូលធ្វើការវិញទៀតម៉ោង1ម៉ោងអីនោះភ្លៀងទៀតហើយថ្ងៃហ្នឹងចង់ដេកផ្ទះមួយថ្ងៃពេញអូខេឥឡូវធ្វើម៉េចទៀតយើងអត់អាចឲ្យសិពើប្រជាយើងបានតាមចិត្តទេវាប៉ះពាល់ដល់មនុស្សច្រើនណាស់យើងត្រូវភ្លៀងដើម្បីបំពេញប្រយោជន៍របស់មនុស្សរាប់លានអ្នកតែសិពើមិនឲ្យយើងភ្លៀងប៉ះពាល់ដល់ប្រយោជន៍គេយើងត្រូវរាំងដើម្បីកុំឲ្យខាតប្រយោជន៍គេសិពើឲ្យយើងភ្លៀងប៉ះពាល់ដល់ប្រយោជន៍គេទៀតយើងអត់អាចឲ្យសិពើប្រជាយើងចឹងទៀតទេហើយពួកយើងត្រូវធ្វើម៉េចទៅចាស់យើងធ្វើឲ្យស្រីពៅសប្បាយចិត្តដើម្បីឲ្យជប់រੂរឿងយើងហើយធ្វើម៉េចឲ្យសិពើសប្បាយចិត្តទិញរបស់ដែលសិពើចង់បានឲ្យគាត់ទៅហើយសិពើចង់បានអីចាស់ឮថាសិពើចង់បានកាស JBL ចង់បានមេក្រូចង់បាន speaker ហើយចង់បានធុងបាសទៀតសង្ស័យសិពើចូលចិត្តច្រៀងអស់ល្អហើយចាំខ្ញុំទៅទិញផលិតផល JBL ពី Nano Sound ឲ្យសិពើអូយទៅទិញនៅ Nano Sound ផ្ទាល់ក៏បានទិញតាម FNTH Mall ក៏បានដែរកាន់តែងាយស្រួលហើយអញ្ចឹងហើយឮថាឥឡូវគេមានប្រម៉ូសិនទៀតគឺប្រម៉ូសិនពាក់កណ្ដាលឆ្នាំ Mid Year Sale មកដល់ពាក់កណ្ដាលឆ្នាំ2024ហើយប្រម៉ូសិនក៏មានច្រើនដែរមានការបញ្ចុះតម្លៃគ្រប់មុខតែម្ដងដូចជាកាសមីក្រូហ្វូនបាសដែលមានការបញ្ចុះតម្លៃរហូតដល់ 30% ពីក្រុមហ៊ុន Nano Sound លោកអ្នកក៏អាចស្វែងរកប្រម៉ូសិនជាច្រើនទៀតនៅលើ App NTH Mall ផងដែរបាទលោកអ្នកកំពុងតែមានតម្រូវការស្រាប់នោះទិញឲ្យទាន់ប្រម៉ូសិននេះគឺចំណេញណាស់ការបញ្ចុះតម្លៃដ៏ពិសេសនេះគឺមានចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2024ចង់បានផលិតផលដែលមានសម្លេងល្អគុណភាពខ្ពស់មានទំនុកចិត្តមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនសូមស្វាគមន៍មកកាន់ក្រុមហ៊ុន Nano Sound ក្រុមហ៊ុន Nano Sound យើងខ្ញុំក៏មានលក់ផលិតផលម៉ាកល្បីៗជាច្រើនដូចជា JBL, Harman Kardon, Shure, AKG, NTX, Boya, Revel, Crown, Soundcraft, Infinity, DBX, Martin, Arkham, Absent LED, Denon,Mark Levinson ជាដើមប្រផលិតផលចាស់ចាស់របស់លោកអ្នកដែលបានទិញពីខាងក្រុមហ៊ុន Nano Sound ក៏អាចយកមកវាយដូរយកសេរីថ្មីបានដែរថែមទាំងមានសេវាកម្មជួសជុលដែលមានអ្នកជំនាញច្បាស់លាស់និងប្រកបដោយទំនុកចិត្តខ្ពស់ហើយក្រុមហ៊ុន Nano Sound យើងខ្ញុំក៏មានទទួលរៀបចំដំឡើងប្រព័ន្ធសម្លេងដូចជា Club ភោជនីយដ្ឋាន Lounge សាលប្រជុំ Cinema Room Band Karaoke ហាងកាហ្វេនិងមានសេវាកម្មជួលឆាកភ្លើង LED គ្រប់កម្មវិធីតូចធំប្រកបដោយជំនាញនិងមានបទពិសោធន៍ច្បាស់លាស់ឈានមុខគេនៅក្នុងប្រទេសកម្ពុជាលោកអ្នកអាចស្វែងរកផលិតផលនិងសេវាកម្មទាំងអស់នេះនៅគ្រប់សាខា Nano Sound ទូទាំងប្រទេសដែលនៅជិតលោកអ្នកបំផុតសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចចូលទៅកាន់ Facebook Page Nano Sound Cambodia ឬទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមនេះលើពីនេះលោកអ្នកក៏អាចបញ្ជាទិញតាមរយៈ App NTH Mall ដើម្បីទទួលបានការបញ្ចុះតម្លៃជាច្រើនបន្ថែមទៀតចង់បានសម្លេងដែលមានគុណភាពខ្ពស់សេវាកម្មល្អផលិតផលស្តង់ដារ Complete Nano Sound